สุดสดายปุ่งมาบองปองต่างๆคณิตสวากุมทุสนามกันวิดาโอทำไมอันนี้คือยมมาจังใหญ่จราอันเด้คือยมมาจังประหารปีระเบียบในห้องการฝึกไอ้กันสาวได้ใช้สำหรับมอเตอร์ซูซูกิไรเดอร์หรือก็มอเตอร์สักตรีไอ้บกไกรบินนั้นคืออัดบานเลยนะปัจจัยหายคือฝึกบานในมอเตอร์ที่เดินสาวในมอเตอร์นี้คือตามเปิดเบียนสลับไปเบียนมีนจำใบจะฝึกไอ้เด้ก่อนหน้ายังต่อมันติดยมปราบแต่มันติดได้คือบองปองไอ้ต่อบานอะไรแล้วยังมือถึงออกนี้บ่าคือหยังแม่นตะเรียนนៅวิมีนตึบอีเด้บ่าคือประมาณ4 10ឆ្នាំមុននេះគឺគេពេញនិយមមែនដែរក្នុងការស្ទាយក្នុងការធ្វើហ្នឹងប៉ុន្តែបើសម្រាប់ម៉ូតូធម្មតាយើងអញ្ចឹងគឺខ្ញុំអត់ចេះទេដោយសារតែវាត្រូវការតអីផ្សេងច្រើនប៉ុន្តែបើសម្រាប់ម៉ូតូ Suzuki Rider ឬក៏ Satria គឺអត់បាច់ចាំងាយងាយច្រើនទេគឺយើងមានតែកត្រៃមួយហើយនឹងនេះកត្រៃមួយហើយនឹងខ្សែភ្លើងមួយគឺយើងអាចធ្វើបានហើយហើយយើងអត់បាច់ចាំកាត់ខ្សែភ្លើងនឹងម៉ូតូទេអឺហើយមុននឹងខ្ញុំប្រាប់ពីរបៀបក្នុងការតខ្ញុំចង់លក់សបកនេះមួយបងប្អូនដែលចង់បានសបកមកតឹកអីគឺមានលក់សបកលេខ120 127-17សបកផលិតនៅក្នុងឆ្នាំ2019ហើយសបកនៅស្អាតទាំងអស់បាទខ្ញុំដោះចេញពី Suzuki Rider នេះខ្ញុំដាក់សបកទូចូលអាសបកទូនេះថ្លៃណាសបកនោះវាថ្លៃជាងអានេះខ្ញុំលក់ទៀតនេះខ្ញុំលក់ទូថ្លៃទេបងប្អូនចង់បានដាក់លេខនៅខាងក្រោមតេមកចាំខ្ញុំផ្ញើជូនតែឥឡូវយើងទៅមើលទាំងអស់គ្នាដំបូងយើងកាត់តែខ្សែភ្លើងរបស់នេះមកហើយកន្លែងនៅខាងកវិញហ្នឹងបងប្អូនមកចាំដោះកៅអៅឲ្យខ្ញុំពេលខ្ញុំដោះលៀងណានេះនេះវាមានខ្សែចេញពីដៃហ្គែវាស្រាប់មកនេះអាខ្សែនេះហើយវាមានតែមួយហ្នឹងទេខ្សែហ្នឹងបន្ទាប់មកយើងដកវាមកហើយយើងសូកខ្សែភ្លើងចូលចន្លោះខ្សែពណ៌តក្រួយហើយនឹងពណ៌លឿងខៀវយើងយកអាខ្សែនេះយើងយកអាខ្សែហ្នឹងទៅដោតវាទៅប៉ះនេះមកបោតដោតដល់កន្លែងហ្នឹងពណ៌តក្រួយហើយនឹងពណ៌លឿងខៀវហ្នឹងមកយើងកាច់សោទៅគឺវាឆេះហើយហើយវាមានអាលែកាត់អីហ៊ុនវាពោះម៉ូតូ Suzuki Rider បើយើងដេកអត់ឆេះទេគឺវានៅដេករហូតមកយើងចុចតែមកប៉ឹកណាយើងចុចតែមកប៉ឹកទៅគឺវានៅដេករហូតបើម៉ូតូនឹងអត់ឆេះគឺវានៅតែដេករហូតដោតទៅពណ៌ទឹកក្រូចមួយហើយនឹងលឿងឆ្នោតខ្យូមួយមកតបមកយើងដោតទៅវិញមកអត់បាច់ចាំញ៉ៃញ៉ៃទេប៉ុន្តែបើនៅកបាំងបើជាកន្លែងយើងចៀតតិចបើវានៅកបាំងនេះខ្សែភ្លើងធម្មតាទេខ្សែភ្លើងតអំពូលធម្មតាហ្នឹងអំពូលនៅផ្ទះហ្នឹងខ្ញុំញុកចូលសាក់ថ្មីមិញវាអត់ទាន់ចូលល្អបាទពុបប៉ះនេះមកឥឡូវយើងសាកកាច់សោទាំងអស់គ្នានឹងខ្ញុំកាច់សោបាច់មកហើយអាកន្លែងខ្សែភ្លើងយើងដោតហ្នឹងបន្ទាប់មកយើងដាក់ខ្សែរូតវាបន្តិចមករូតវាបញ្ជាប់មកឲ្យវាឆាប់លបទៅវិញហើយអានេះយើងអាចបាច់ចាំកាត់ខ្សែភ្លើងកាត់អីទេបាទយើងរូតទៅក៏មកឲ្យវាលបទៅវិញតែលបទៅវាអត់ឆេះទេបាទហើយកន្លែងយើងតគឺតែប៉ុណ្្នឹងទេតែមកដសៃហ្នឹងទេប៉ុន្តែបើកបាំងអីរឿងទឹះហីបងប្អូនអាចដោះមកបន្តិចទៅឥឡូវខ្ញុំកាច់សោមហើយបច្ចៈគឺវាមានប៉ះពាល់ឬក៏ខូចអីណាដុំដេដុំផេះទេបាទគឺដូចថានេះវាមានស្រាប់មកដែរយើងក៏ដោតបញ្ជប់យើងដោតបញ្ជប់កង់តាក់វាដូចថាវាកាត់ស្រាប់ខ្លួនវាមកយើងមិនចាំញ៉ៃញ៉ៃច្រើនទេយើងក៏ដោតខ្សែចូលប៉ុណ្្នឹងដែរបាទហើយអរគុណច្រើនសម្រាប់ការជួយណាហើយចង់បានគ្រឿងលេងយ៉ាងម៉េចអីកុំតែតាក់តមកខ្ញុំមកខ្ញុំមានដាក់លេខនៅខាងក្រោមសេវាកម្មរហ័សទាន់ចិត្តបាទអរគុណច្រើនបាយបាយ